ឯងនឹងខ្ញុំកណាខ្ញុំបានសំដែងអំពីការដែលព្រះធម្មសេនាបតីសិរីបុត្រនិមន្តទៅសំដែងនៅព្រះធម៌សរសើរនៅគុណរបស់ព្រះសម្មាសម្ពុទ្ធចំពោះមេត្តារបស់លោកគឺនាងសារីព្រះមណីឲ្យបានសម្រេចនៅអមតធម៌នឹងពីព្រោះថាមេត្តារបស់លោកនេះមានកូន7នាក់ដែលបានបួសនៅក្នុងព្រះសាសនាបានទៅជាប្រខីណាស្រប់ជាព្រះអរហន្តព្រះអរហន្តីអស់អញ្ចឹងប៉ុន្តែខ្លួននាងសារីនឹងគឺនៅជាបុគ្គលមិឆាទិដ្ឋិនៅឡើយសេចក្តីត្រង់នេះឯងហើយដែលធ្វើឲ្យព្រះសិរីបុត្រដែលជាកូនច្បងនោះមានសេចក្តីសង្វេគក្នុងប្រតិយជាខ្លាំងមានសម្ដែងនៅក្នុងសារថបកាសិនីអដ្ឋកថាព្រះសតន្តបិដកសង្ឃយតនិកាយមហាវេរវៈក្នុងចន្ទសោទានដោយសម័យនោះឯងព្រះដ៏មានប្រភិយព្រះអង្គទ្រង់គង់នៅលើវត្តចេតពនព្រះធម្មសេនាបតីក៏និមន្តគង់នៅក្នុងទីនោះនិងសម្អាតនៅទីសេនាសនៈបោះនៅធូលីសម្រាប់នៅក្នុងវេលាថ្ងៃរួចហើយលោកក៏គង់តាំងនៅក្នុងផលសមាបត្តិក្នុងវេលាសាយនហសម័យលោកចេញអំពីផលសមាបត្តិគឺអរហត្តផលសមាបត្តិមកក៏ចាប់ផ្លឹកនឹកពិចារណាថាធម្មតាព្រះសម្មាសម្ពុទ្ធហើយនឹងអគ្គសាវកតើអង្គណាបរិនិព្វានមុនលោកពិចារណាហើយក៏បានឃើញថាជាធម្មតាអគ្គសាវកត្រូវតែបរិនិព្វានមុនព្រះសម្មាសម្ពុទ្ធរួចទៅលោកក៏បានពិចារណាដល់អាយុសង្ខាររបស់លោកក៏ស្រាប់តែបានឃើញច្បាស់ដោយបញ្ញាញាណរបស់លោកថានៅសល់តែ7ថ្ងៃទៀតប៉ុណ្ណោះលោកនឹងត្រូវបរិនិព្វានរួចហើយលោកក៏ពិចារណាទៀតថាតើនឹងត្រូវបរិនិព្វានក្នុងទីណាបើព្រះរាហុលដែលជាអរោះរបស់ព្រះអង្គបរិនិព្វានក្នុងឋានតាវត្តិហើយចំណែកព្រះអញ្ញាកោដញ្ញៈបរិនិព្វានក្នុងស្រះឆាប់តន់នៃដែនដីនៃព្រៃហែមទៀងដូច្នេះលោកពិចារណាទៅក៏សង្វេគដល់មេត្តារបស់លោកដែលជាបុគ្គលមិឆាទិដ្ឋិនឹងឯងនឹងដូច្នេះនៅក្នុងឆ្នាំនេះក៏ត្រូវជាការពេលវេលាដែលនឹងត្រូវបរិនិព្វានរបស់អាត្មាអញផងហើយក៏សំគូដើម្បីនឹងបរិនិព្វាននៅក្នុងបន្ទប់ដែលអាត្មាអញប្រសូតចាក់ទីនៃមេត្តាផងហើយកន្លងទៅមិនជាយូរប៉ុន្មានព្រះសាស្តាក៏នឹងបរិនិព្វាននឹងព្រះធម្មសេនាបតីទានបរិនិព្វានមុនព្រះអរហន្តសម្មាសម្ពុទ្ធ6ខែគាត់ទាននឹងគឺ15កើតខែកដិកជាថ្ងៃបរិនិព្វានរបស់ព្រះសិរីបុត្រចំណែកព្រះសម្ពុទ្ធបរិនិព្វានកន្លងទៅ6ខែទៀតគឺត្រូវជា15កើតខែពិសាខក្នុងការដែលពិចារណាថានឹងត្រូវទៅបរិនិព្វានក្នុងបន្ទប់ដែលលោកបានប្រសូតចាប្រគល់នៃមេត្តាលោកដូច្នេះក៏បានរៀបចំទុកដាក់នៅសេនាសនៈដល់ឱកាសសំគូក៏បាននិមន្តទៅគង់ឈរខាងមុខព្រះគន្ធកត
នឹងការដែលព្រះបរមសាស្តាស្ដេចយាងចេញអំពីប្រគន់ឲ្យគាត់នោះមកហើយព្រះសិរីបុត្រក៏បានក្រាបថ្វាយបង្គំព្រះដ៏មានព្រះភាសូមអនុញ្ញាតដើម្បីនឹងបរិនិព្វានព្រះបរមសាស្តាព្រះអង្គពុំមានព្រះពុទ្ធដីកាថាអ្នកចូលបរិនិព្វានចុះឬថាអ្នកកុំបរិនិព្វានអីឡើយពីព្រោះថាបើសិនជាព្រះអង្គមានព្រះពុទ្ធដីកាថាអ្នកចូលបរិនិព្វានចុះគឺដូចជាឈ្មោះថាព្រះអង្គទ្រង់សរសើរនៅសេចក្តីស្លាប់ហើយបើសិនជាព្រះអង្គហាមឃាត់មិនឲ្យព្រះសិរីបុត្របរិនិព្វានហាក់ដូចជាព្រះអង្គទ្រង់សរសើរនៅវត្តដាក់តែតាមពិតទោះជាយ៉ាងណាព្រះអង្គពុំបានសរសើរនៅសេចក្តីស្លាប់ឬថាជាការសរសើរនៅវត្តដាក់ឡើយប៉ុន្តែតែព្រះអង្គមិនមានព្រះពុទ្ធដីកាព្រោះការពីខ្លាចលោកអ្នកដតីដូចជាពួកនិក្រន់អនេរថៃអីហ្នឹងចោតប្រកាន់ព្រះអង្គនាំឲ្យសត្វទាំងអស់មានបាបច្រើនមានទុក្ខច្រើនដូច្នេះព្រះអង្គក៏មានព្រះពុទ្ធដីកាត្រាស់សួរថាសិរីបុត្រអ្នកតើព្រះនិព្វានក្នុងទីកន្លែងណាបបិទ្ធព្រះអង្គបានចម្រើនខ្ញុំព្រះអង្គនឹងព្រះនិព្វាននៅក្នុងនាលកៈក្រាមក្នុងទីកន្លែងដែលខ្ញុំម្ចាស់ដែលបានប្រសូតចាក់ផ្ទៃនៃមេត្តាក្នុងកាលនោះព្រះបរមសាស្តាមានព្រះពុទ្ធដីកាឲ្យព្រះសិរីបុត្រសម្ដែងនៅព្រះធម៌ព្រះសិរីបុត្រជ្រាបអធិស្ឋានរបស់ព្រះដ៏មានព្រះភាក្នុងកាលដ៏សំគួរនេះក៏បានសម្ដែងនៅព្រះធម៌ជាមួយគ្នានឹងរិទ្ធបដិហារបានហោះឡើងទៅលើកម្ពស់មួយដើមថ្នោតលៃចោះមកក្រាបថ្វាយបង្គំព្រះជន្មស្រីហោះទៅម្ដងទៀតកំពស់ពីរថ្នោតហោះជាច្រើនដងរហូតដល់7ជួរថ្នោតចាប់តគ្នាចោះមកក្រាបថ្វាយបង្គំវន្ទាព្រះភគវីព្រះដ៏មានព្រះភិរួចហើយក៏សម្ដែងនៅរិទ្ធជាច្រើនយ៉ាងជាមួយគ្នានឹងការសម្ដែងនៅព្រះធម៌គឺក្នុងការសម្ដែងព្រះធម៌របស់ព្រះសិរីបុត្រជួនសម្ដែងដោយបំបាំងកាយមិនឲ្យពិខុដតីបានឃើញជួនក៏សម្ដែងឲ្យឃើញប្រកាយមួយកំណាត់ខាងលើជួនក៏សម្ដែងឲ្យឃើញប្រកាយមួយកំណាត់ខាងក្រោមខាងក្រោមជួនកាលក៏សម្ដែងព្រះធម៌ដោយនិមិត្តជាព្រះអាទិត្យជួនកាលក៏សម្ដែងព្រះធម៌ដោយនិមិត្តខ្លួនព្រះអង្គជាព្រះច័ន្ទនិមិត្តជាភ្នំនិមិត្តជាទន្លេនិមិត្តជាស្ដេចចក្រពត្រាធិរាជក្នុងការសម្ដែងធម៌និមិត្តជាស្ដេចមហារាជក្នុងចាតុមហារាជិកានិមិត្តជាព្រះអិននិមិត្តជាមហាព្រហ្មនិមិត្តជាច្រើនរយមុខក្នុងការសម្ដែងព្រះធម៌របស់ព្រះសិរីបុត្ររួចឲ្យហោះទៅលើអាកាសចុះមកក្រាបថ្វាយបង្គំព្រះដ៏មានព្រះភិរការដែលព្រះដ៏មានព្រះភិរព្រះអង្គទ្រង់ត្រាស់សួរថាធម៌ដែលជាធម្មបរិយាយរបស់អ្នកឈ្មោះអីព្រះសិរីបុត្រក្រាបទូលថាធម្មបរិយាយនេះឈ្មោះថាសីហនិកៃលតដោយសេចក្តីថាគឺជាការលេងរបស់សត្វសីហៈរួចព្រះសិរីបុត្រក៏បានដកនៅប្រហោះរបស់លោកទាំងទីមកចាប់ព្រះបាទទាំងគូរបស់ព្រះបរមសាស្តាដោយមានព្រះថេរដីកាថាបើពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គម្ចាស់បានកសាងនៅបារមីមួយអសង្ខ័យកម្រៃសែនកាប់ប្រាថ្នាដើម្បីបានថ្វាយបង្គំព្រះបាទទាំងគូរបស់ព្រះសាស្តាមនោរដ្ឋរបស់ខ្ញុំព្រះអង្គឥឡូវបានដល់ទីបំផុតហើយ
ការជួបជុំគ្នាក្នុងទីជាមួយគ្នាដោយការបដិសន្ធិរបស់ខ្ញុំព្រះអង្គម្ចាស់ពុំមានទៀតឡើយការសមាគមក៏មិនមានការស្និទ្ធស្នាលគ្នាក៏ពុំមានបបិទ្ធព្រះអង្គដ៏ចម្រើននេះគឺជាការឃើញចំក្រោយរបស់ខ្ញុំម្ចាស់ចំពោះព្រះអង្គក្នុងកាលនោះផែនដីក៏មានការកម្រើកញាប់ញួរហាក់ដូចជាត្រួតត្រងនៃគុណរបស់ព្រះធម្មសេនាបតីពុំរួចឡើយដោយថាជាការត្រួតត្រងនៅតំនឹងដល់ភ្នំសន្ធឹកសន្ធប់អាចនឹងត្រួតត្រងទៅរួចបានប៉ុន្តែចំពោះប្រគុណនៃព្រះថេរៈមិនអាចត្រួតទៅរួចមានការកម្រើកញាប់ញួរក្នុងកាលនោះព្រះបរមសាស្តាបានស្ដេចយាងចូលទៅក្នុងព្រះគុណកតនៅលើផែនថ្មកែវព្រះធម្មសេនាបតីក៏បានធ្វើប្រតិសិនព្រះគុណកតហើយបានថ្វាយបង្គំទាំង4ទិសក្នុងកាលនោះបានមានព្រះថេរៈដីកាថាខ្ញុំព្រះអង្គម្ចាស់បានក្រាបថ្វាយបង្គំទៀបបាបទាំងមូលនៃព្រះសម្មាសម្ពុទ្ធអនោមទេស័យដោយសេចក្តីថាដើម្បីបានជួបព្រះបរមសាស្តាសម្មាសម្ពុទ្ធឥឡូវខ្ញុំព្រះអង្គម្ចាស់បានជួបព្រះអង្គជាគ្រាដំបូងហើយឥឡូវខ្ញុំព្រះអង្គក៏បានជួបអង្គជាគ្រាចុងក្រោយក្នុងកាលដែលថ្វាយបង្គំព្រះដែលមានប្រភិយហើយព្រះដែលមានភិយក៏មានប្រពុតធរិកាថាសរិបត្តអ្នកចូលសម្គាល់ការពេលវេលាឥឡូវនេះចុះក្នុងកាលនោះតពុមហាជននៅនាក្រុងសាវត្ថីបានជ្រាបដំណឹងដឹងថាព្រះធម្មសេនាបតីទូលសុំអនុញ្ញាតអំពីព្រះសាស្តាដើម្បីបរិនិព្វានក៏នាំគ្នាយកនៅកម្រងការគ្រឿងកោតដើម្បីមកបូជាព្រះថេរៈហើយយំដង្ហោរៀបរាប់ដោយការពោលខ្សឹកខ្សួលថាពោលខ្សឹកខ្សួលរៀបរាប់ថាបើពិតលោកម្ចាស់នៅចម្រើនហើយតើពួកយើងខ្ញុំដើម្បីអាចរកលោកម្ចាស់ក្នុងទីណាឃើញទៀតដើម្បីនឹងបានថ្វាយនៅគ្រឿងសក្ការៈថ្វាយនៅបច្ច័យយ៉ាងណាហើយពួកភិក្ខុភិក្ខុនីឧបាសកឧបាសិកាណែនាំតੰតាប់ដែលមានរាគៈមិនទាន់បានទៅប្រាស់ហើយនោះមានការសោកស្ដាយអរោះអាល័យនៃព្រះសិរីបុត្រពន់ពេកចំណែកព្រះខេណាស្រាប់ទាំងឡាយក៏តាំងនៅក្នុងសេចក្តីសង្វេគបកករណាគុណចាស់ញាតិញោមបងប្អូនទាំងឡាយព្រះសិរីបុត្រកាលដែលលើកគង់នៅជំនួយព្រះសាសនាខ្លាំងណាស់ក្នុងការសម្ដែងព្រះធម៌របស់លោកធ្វើឲ្យពួកមនុស្សនិងទេវតាទាំងឡាយបានសម្រេចមគ្គផលរាប់កោតនឹងក្នុងការសម្ដែងនៅព្រះធម៌មានត្រកូល80,000ត្រកូលដែលបានជ្រះថ្លានឹងព្រះថេរៈបានពិបារណាបានថ្វាយនៅបច្ច័យយ៉ាងណាយ៉ាងណាដោយសេចក្តីជ្រះថ្លាកាលដែលអស់ជីវិតទៅម្ដងម្នាក់ម្ដងម្នាក់ក្នុងត្រកូលនោះរមែងទៅកាន់ទេវលោកតែម្យ៉ាងប៉ុណ្ណោះរមែងទៅកាន់សុគតិភពប៉ុន្តែដោយឡែកមេដារបស់លោកនៅជាបុគ្គលមិឆាទិដ្ឋិប្រហែលដូច្នោះបានជាព្រះថេរៈមានសេចក្តីសង្វេគមេដារបស់លោកដូច្នេះត្រូវតែទៅព្រះនិព្វាននៅក្នុងទីកន្លែងដែលលោកប្រសូតនឹងពេលនោះឯងព្រះដ៏មានឫទ្ធិព្រះអង្គមានព្រះពុទ្ធដីកាដោយជ្រាបអធិស្ស្រ័យនៃភិក្ខុភិក្ខុនីឧបាសកឧបាសិកាថាអ្នកទាំងឡាយ
អ្នកទាំងឡាយចូលជាប់តាមសេរីបុត្រក្នុងពេលនេះចុះព្រោះថាអ្នកទាំងឡាយមិនងាយបានឃើញនៅពីខុមានសភាពដូចជាសេរីបុត្រនេះឡើយក្នុងកាលនោះពុទ្ធបរិស័ទជាប់តាមព្រះសេរីបុត្រទៅទៀតអត់មាននៅគល់ព្រះរាមានុភាពសំដីមួយអង្គឡើយចេញទៅតាមព្រះសេរីបុត្រទាំងអស់ដោយនឹកឃើញថាការដែលព្រះថេរៈនិមន្តទៅកម្មទីចារិកក្នុងការមុនមុនតែងតែវិលត្រឡប់មកវិញក្នុងលើកនេះជាការនិមន្តទៅរហូតមិនវិលត្រឡប់វិញឡើយប្រការណាគុណម្ចាស់ញាតិញោមបងប្អូនចឹងណាគូឲ្យមានសេចក្តីសំណោះសឹងវិញដល់ការសោកសឹកសួលអលាស់ឡៃនៃពុទ្ធបរិស័ទណាព្រោះហេតុដូច្នេះព្រះធម្មសនាបតីក៏បានសម្ដែងនៅព្រះធម៌លួងលោមចិត្តរបស់បាសកបាសិកាជាដើមថាជាធម្មតាសង្ខារធម៌មិនទៀងឡើយអ្នកទាំងឡាយចូលឈប់ត្រង់នឹងចុះកុំទៅតាមយ៉ាងអីដោយសេចក្តីថាព្រះធម្មសនាបតីបាននាំបរិវារដែលជាភិក្ខុ500អង្គទៅជាមួយតែប៉ុណ្ណោះព្រះយ៉ាងនេះពុទ្ធបរិស័ទទាំងឡាយសំដីព្រះសិរីបတ်ខាត់បានតែមួយភ្លេតតែនឹកឃើញដល់ការដែលលោកមិនវិលត្រឡប់មកវិញក៏ជំរុញដំណើរតាមលោកទៅទៀតតរតែព្រះថេរៈខាត់ជាច្រើនលើកក្នុងដំណើររបស់លោកទៅកាន់នាលកៈក្រៀមដែលជាស្រុកភូមិកំណើតនោះលោកបានអនុគ្រោះដល់ពុទ្ធបរិស័ទតាមផ្លូវហើយក៏បានធ្វើដំណើរទៅដល់ខ្លោងទ្វារនៃរបងភូមិគ្រឹះនៃមេដាដែលជាសារីព្រះមណីក្នុងការដែលលោកគង់ឈរជាមួយដោយភិក្ខុទាំងឡាយ500អង្គនៅពេលនោះក៏បានជួបនឹងក្មួយរបស់លោកគឺឧបរេវតៈដែលមានកិច្ចឯណានេះមួយចេញមកក្រៅផ្ទះលោកបានជួបព្រះថេរៈហើយក៏បានឈួសំពះព្រះថេរៈក្នុងទីនោះព្រះថេរៈមានព្រះថេរៈដីកាសួរថាតើយាយរបស់អ្នកនៅនឹងផ្ទះដែរឬទេព្រះឧបរេវតៈក៏ឆ្លើយថាលោកអំយាយនៅនឹងផ្ទះនឹងឯងនឹងហើយព្រះថេរៈក៏មានព្រះថេរៈដីកាថាអ្នកចូលទៅជម្រាបលោកយាយថាលោកអំមួយអន្លើដោយភិក្ខុ500អង្គនិមន្តមកហើយបើលោកយាយនោះគាត់មានប្រសាសន៍យ៉ាងណាយ៉ាងណាគឺសូមឲ្យមានការចាត់ចែងនៅទីកន្លែងសម្រាប់យើងគឺបន្ទប់ដែលយើងប្រសូតហើយនឹងទីកន្លែងសម្រាប់ព្រះភិក្ខុ500អង្គថានៅសំណាក់ក្នុងយុគនេះរហូតតទៅក្នុងកាលនោះលោកក្មួយគឺឧបរេវតៈហ្នឹងក៏បានចូលទៅដល់ក្នុងភូមិគ្រឹះរួចហើយក៏បានកោកហៅលោកយាយលោកយាយលោកយាយលោកអំនិមន្តមកលោកយាយគាត់ក៏ឆ្លើយមកថាអើមកនៅណាឧបរេវតៈក៏ឆ្លើយថានៅនឹងខ្លោងទ្វាររបស់ផ្ទះហើយចុះអ្នកណាមកខ្លះភិក្ខុ500អង្គនិមន្តមកដែរហើយចុះមកធ្វើអីញ៉ាំដោយម្លាយថាម្ដាយនៅមានការអាក់អន់ទៅចិត្តខ្លាំងណាស់ត្រង់ដែលកូនរត់
ទៅបួសចោលអស់ហើយដែលមិនទាន់ជ្រះថ្លានឹងព្រះសម្មាសម្ពុទ្ធហើយក៏កំបានចូលចិត្តជាមួយនឹងកូនដែលបួសយ៉ាងនេះឡើយពីព្រោះម្ដាយនៅមានការគោរពព្រះព្រំដែលថាជាម្ចាស់ជាអ្នកបង្កើតសត្វលោកនឹងចឹងរួចហើយក្នុងការដែលបានសាកសួរដំណឹងអំពីចៅឧបរេតតៈនឹងដឹងថាឲ្យរៀបចំកន្លែងបន្ទប់សម្រាប់បន្ទប់ដែលប្រសូតនោះសម្រាប់សំណាក់នៅក្នុងយប់នេះព្រោះដែលលោកនិមន្តទៅដល់វេលាថ្ងៃល្ងាចទៀតហើយនឹងសម្រាប់ភិក្ខុ500អង្គផងសារីព្រាហ្មណីក៏នឹកគិតថាចុះកូនប្រុសអញនេះមកធ្វើអីចេះតាំងតាំងពីបួសនោះតាំងតាំងពីកំឡោះរហូតមកដល់ចាស់អូតែហើយជាចាស់ទៅអត់សឹកនឹកចង់សឹកហើយបានជាមកមិនចឹងអញរៀបចំកន្លែងទទួលសិននឹកអបន្តិចដែរថាកូននឹងបានសឹកមកនៅជាមួយវិញណាក្នុងការដែលរៀបចំកន្លែងស្រេចហើយព្រះថេរៈមួយឥឡូវដល់ភិក្ខុសង្ឃក៏និមន្តចូលទៅម្ដាយក៏មិនបានឲ្យជួបមុខនឹងក៏នៅក្នុងបន្ទប់របស់គាត់ទេឲ្យជាអ្នកបំរើចាត់ចែងមានការអុជទៀនប្រទីបហើយនឹងភេសជ្ជៈទាំងឡាយផ្សេងផ្សេងដោយគាត់ពំបានចេញមកជួបព្រះថេរៈឡើយនឹងកាលដែលព្រះថេរៈបានបញ្ជូនភិក្ខុទាំងឡាយឲ្យទៅកាន់ទីកន្លែងសំណាក់សម្រាប់អស់ហើយនឹងកាលនោះនៅក្នុងបន្ទប់ដែលលោកប្រសូតនោះជាមួយគ្នានឹងប្អូនប្អូនបង្កើតរបស់លោកដែរគឺភិក្ខុចន្ទៈនោះទាំងដែលត្រូវជាបងរបស់ភិក្ខុរេវតៈផងដែរនឹងចន្ទៈក៏ត្រូវជាប្អូនរបស់ព្រះស្រីបុត្រដែលមានឈ្មោះសព្រមចារីហៅថាសាមណេរចន្ទៈតាមតាមពិតលោកក៏ជាភិក្ខុហើយឧបសម្បទាហើយតែជាប់ហៅតាំងតែពីសាមណេរមកថាសាមណេរចន្ទៈដូច្នេះហើយក៏ជាប់រហូតមកអាពាធដ៏ខ្លាំងខ្លាបានកើតឡើងចំពោះព្រះថេរៈស្ទើរតែនឹងអស់ប្រជញ្ញភ្លៀមភ្លៀមដោយសារការចប់នៅព្រះលោហិតមួយភេជិនៈចេញភេជិនៈមួយចូលភេជិនៈមួយចេញភេជិនៈមួយចូលដោយសារការចប់នៅព្រះលោហិតក្នុងកាលនោះទេវតាទាំងឡាយស្ដេចចាតមហារាជិកាក៏បានពិចារណាតើព្រះធម្មសេនាបតីឥឡូវគង់នៅក្នុងទីណាណោះក៏បានជ្រាបថាគង់នៅក្នុងទីកន្លែងដែលលោកប្រសូតហើយកំពុងតែមានអាពាធដ៏ធ្ងន់ចិត្តនឹងបរិនិព្វានហើយក៏បានចុះមកញ៉ាំទីនោះឲ្យភ្លឺស្វាងនៅក្នុងព្រះធម្មយាមនៃរាត្រីឯចំណែកនាងសារីដែលជាម្ដាយមានការខ្វល់ខ្វាយក្នុងចិត្តណាស់ដោយសារការមិនពេញចិត្តនឹងកូនផងក៏ឈួតតោងខ្លោងទ្វារបន្ទប់របស់គាត់ក៏បានឃើញនៅទេវតាចុះមកសំពះនៅព្រះថេរៈដែលជាកូនក្នុងការនោះព្រះថេរៈមានព្រះថេរៈដីកាសួរថាអ្នកមកធ្វើអីស្ដេចមហារាជទាំង4គឺប្របាទភតរដ្ឋវិរលហកវិរូបខៈនិងកវេរៈក៏បានឆ្លើយថាពួកយើងមកដើម្បីជួយថែរក្សាជំងឺរបស់លោកម្ចាស់ព្រះថេរៈក៏បានឆ្លើយថាអ្នកទំនុកបម្រុង
អាត្មាមានហើយអ្នកចូលទៅវិញចុះក្នុងកាលនោះមហារាជទាំង4ក៏ត្រឡប់ទៅវិញទៅមួយសន្ទុះក្រោយមកក្នុងពេលកូនអាទានខ្ញុំបកដាខ្ញុំបាទសម្ដែងអំពីការមិនទៀងនៃសង្ខារធម៌អំបាលព្រះធម្មសេនាបតីសេរីបុត្រក៏អាស្រ័យខណ្ឌបញ្ញកៈយ៉ាងណាធម្មតាខណ្ឌបញ្ញកៈរមែងមានការបែកឆ្លេងទៅជាធម្មតាក្នុងការដែលលោកគង់នៅនឹងបន្ទប់ដែលលោកប្រសូតនោះមហារាជទាំង4ក៏មកសួរលោករួចហើយព្រះឥន្ទក៏មកសួរលោកទាំងម្ដាយនោះក៏មិនបានសម្រានលោកចម្លែកក្នុងចិត្តនៅមើលទេវតាដែលមកសំពះកូនចិត្តក៏ចេះតែទន់ភ្លន់បន្តិចម្ដងបន្តិចម្ដងដោយសេចក្តីថាចុះហេតុអីបានជាទេវតាមានឫទ្ធិដ៏អស្ចារ្យមកសំពះកូនប្រុសយើងយ៉ាងនេះរួចទៅនៅពេលកន្លងអំពីព្រះឥន្ទមកនោះមហាព្រហ្មក៏បានចុះមកសួរដល់អាពាធនៃព្រះថេរៈដើម្បីនឹងទំនុកបម្រុងព្រះថេរៈតែត្រូវបានព្រះថេរៈបញ្ជូនឲ្យត្រឡប់ទៅវិញដោយទ្រាំនឹងពន្លឺភ្លឺស្វាងរបស់ទេវតានិងមហាព្រហ្មពុំបានម្ដាយក៏ស្រាប់តែអញ្ជើញដើរមកដោយការរំភើបចិត្តមកកាន់បន្ទប់នៃកូនប្រុសច្បងនឹងកាលនោះចន្ទៈដែលជាភិក្ខុអ្នកឧបថាទំនុកម្រងព្រះថេរៈក៏បានមានព្រះថេរៈដីកាដល់ព្រះសិរីបុត្រថាញោមគាត់អញ្ជើញមកក្នុងកាលនោះឯងដែលព្រះសិរីបុត្រមានឱកាសទៅស្រីចរចាជាមួយនឹងម្ដាយបង្កើតញោមបង្កើតដែលបែកគ្នាអស់កាលដ៏យូរអង្វែងតាំងតែពីកំឡោះរហូតដល់ចាស់នឹងកណាគុណម្ចាស់ទៀនព្រះធម្មសេនាបតីចេញបួសទៅតាំងតពីនៅកំឡោះរហូតកន្លងទៅ44ឆ្នាំមិនតិចអីទៀតដែលលោកបួសណានឹងក្រោយការត្រាស់ដឹងរបស់ព្រះដែលមានវិភាមួយឆ្នាំប៉ុណ្ណោះនឹងឲ្យក្នុងការដែលព្រះនិព្វានហ្នឹងគ្រាន់តែមុនព្រះដែលមានវិភាបន្តិចបន្តួចតែប៉ុណ្ណោះម្ល៉េះហើយលោកមានការសង្វេគចំពោះម្ដាយរបស់លោកនឹងចឹងហើយម្ដាយនឹងក៏មិនដែលបានជួបមុខកូនអស់កាលដកអង្វែងយ៉ាងនេះនៅពេលនោះលោកក៏សាកសួរទៅថាញោមអញ្ជើញមកក្នុងពេលនេះមានការអីនឹងពីព្រោះថាកាលពេលវេលាហ្នឹងគឺជាពេលវេលាដែលនៅយប់ងងឹតនៅឡើយមិនទាន់ចិត្តភ្លឺទេម្ដាយក៏មានប្រសាសន៍ឡើងថាញោមអស្ចារ្យនឹងទេវតាដែលមកសំពះកូននឹងថ្ងៃទេវតាដែលមកសំពះនឹងមករកកូននឹងមកធ្វើអីផងថាមុននោះគឺមហារាជទាំង4មកដើម្បីទំនុកបម្រុងអាត្មាអញ្ចឹងលោកកូននឹងធំជាងទេវតាមហារាជទាំង4ទៀតអញ្ចឹងថាពិតមែនហើយមហារាជទាំង4នឹងប្រៀបដូចដូចជាក្មេងវត្តរបស់ព្រះបរមសាស្តាត្បិតថាតាំងតែអំពីព្រះបរមសាស្តាបដិសន្ធិក្នុងព្រះគួរនៃប្រវរមេតាសិរិមហាមេជាមកមហារាជទាំង4នឹងកាន់ព្រះខំការពារព្រះបរមពុរិស័ទរហូតណាអញ្ចឹង
ចូលដែលយកជ្រៅទៅនោះមានពលឺខ្លាំងជាងពីល្ងាចទៀតហ្នឹងនឹងគឺអ្នកណាហ្នឹងគឺព្រះអិនញោមចុះព្រះអិនមកធ្វើអីដែរថាមកដើម្បីបំរើអាត្មាអញ្ចឹងអញ្ចឹងកូននឹងធំជាងព្រះអិនទៀតអញ្ចឹងណាពិតមែនហើយញោមអាត្មាគឺមានការបានជ្រាបច្បាស់នៅក្នុងសេចក្តីនេះនឹងបានដឹងមកថាក្នុងកាលដែលព្រះបរមសាស្តាស្ដេចយាងចុះចាអំពីឋានតាវតੰក្នុងកាលនោះព្រះអិននេះព្រះបិដូជាសាមណេរបានកាន់នៅបាទព្រះសាស្តាអមដំណើរព្រះអង្គចុះមកនេះនឹកឃើញក្នុងចិត្តនឹកឃើញអស្ចារ្យគ្រាន់តែថាលោកកូនអញប៉ុណ្ណឹងហើយតម្រង់តែសាស្តាចារ្យជាគ្រូរបស់កូនអញទៀតហ្នឹងមិនដឹងជាអស្ចារ្យតណាទៅណោះហើយចុះតែពេលមិញមិញមុននេះពលឺហ្នឹងខ្លាំងជាងពីមុនមុនទៅទៀតហ្នឹងនឹងគឺអីអ្នកណាទៅកូនថាញោមនឹងគឺជាមហាព្រំដែលជាគ្រូជាសាស្តាជាលោកម្ចាស់របស់ញោមនឹងឯងហើយយីបើអញ្ចឹងលោកកូននឹងធំជាមហាព្រំទៀតអញ្ចឹងនឹងមហាព្រំនឹងដែលសារីព្រះមណីតែងគោរពតែងបូជាសក្ការបការនោះណាទាំងដែលមិនបានដឹងគុណដល់ព្រះបរមសាស្តាព្រោះរវល់តែមានការគោរពមហាព្រំនឹងទៅតាមព្រហ្មញ្ញសាសនានឹងអញ្ចឹងទៅព្រះធម្មសេនាបតីនឹងក៏មានប្រធារដីកាថាចំពោះមហាព្រំនេះគឺបានយកនៅសម្ពុតមាសទទួលព្រះបរមសាស្តាដែលព្រះអង្គទើបតែប្រសូតចាក់ប្រគួរនៃព្រះវរមេត្តាដែលមានប្រធារដីកាអញ្ចឹងទៅមានសារីនឹងនឹកអស្ចារ្យនឹងព្រះសម្មាសម្ពុទ្ធណាស់បិតិកើតឡើងទាំងដែលឧបនិស្ស័យមានខ្លាំងខ្លាបន្តមានមនុស្សអស្ចារ្យដល់តែម្លឹងអញដឹងតែថាទេវតាប្រអិនប្រព្រំណាស់ពងពោះប្រសើរជាងមនុស្សសលោកដឹងអីទេវតាប្រអិនប្រព្រំនឹងគោរពមនុស្សដែលមនុស្សនឹងអស្ចារ្យជាព្រះសម្មាសម្ពុទ្ធចឹងព្រះធម្មសេនាបតីបានជ្រាបសេចក្តីថាសំគួរដើម្បីនឹងសម្ដែងនៅព្រះធម៌ដើម្បីឲ្យញោមស្រីបានស្ដាប់ហើយនោះក៏សួរទៅថាញោមកំពុងគិតអីញោមនឹងក៏ដូចជាភ្ញាក់ដឹងខ្លួនដែរក៏បានមានប្រសាសន៍ថាញោមកំពុងគិតថាបើលោកកូនធំមានយោដល់ទៅម្លឹងមិនដឹងជាថាគ្រូរបស់លោកកូននឹងឯងធំមានយោខ្លាំងខ្លាអស្ចារ្យប៉ុណ្ណាទៅទេបានព្រះធម្មសេនាបតីបានសម្ដែងនៅព្រះធម៌សរសើរអំពីគុណនៃព្រះសម្មាសម្ពុទ្ធដោយសេចក្តីផ្ដើមថាក្នុងកាលដែលព្រះអង្គប្រសូតក្នុងកាលដែលព្រះអង្គទ្រង់ចេញបព្វជិះក្នុងកាលដែលព្រះអង្គទ្រង់ត្រាស់ដឹងនិងសម្ដែងធម្មចក្រមានការកម្រើកញាប់ញួរផែនដីហើយក៏បានសរសើរនូវគុណព្រះអង្គដោយសេចក្តីថាជាព្រះអរហន្តសម្មាសម្ពុទ្ធព្រះអង្គបរិបូរដោយវិជ្ជានិងចរណៈព្រះអង្គជាព្រះសក្កត់សាស្តាពុំមានបុគ្គលណាស្មើ
ដោយសិលសមាធិបញ្ញាវិមុតវិមុតតញ្ញាទេសនាសូម្បីមើលចក្រវាក៏ពុំមានបុគ្គលណាស្មើដោយព្រះអង្គបានឡើយសព្វគ្រប់ប្រការអញ្ចឹងទៅធម្មចក្រខក៏បានកើតឡើងទៀតដល់សារីព្រះមណីដោយពិចារណាសេចក្តីនៃប្រធមក្នុងការនោះឯងក៏មានប្រសាសន៍ឡើងហាក់ដូចជាមានការស្ដាយក្រោយទៅផងដែរពីព្រះសត្វតាបណ្ឌបកលមិនទាន់លះកកកចៈចេតសឹកដែលជាអកសលធម៌មានការក្តៅក្រហាយស្ដាយក្នុងការជាខាងក្រោយឡើយគ្រាន់តែថាកកកចៈណាដែលនាំឲ្យទៅកណ្ដាបាយភូមិត្រូវលះដោយសត្វតាបត្តមៈប៉ុន្តែកកកចៈទាំងមូលទាំងអស់ត្រូវលះដោយអនាគាមិមៈម្ល៉េះហើយគាត់ក៏មានប្រសាសន៍ថាកូនម៉ែឧបតិសៈមិនក៏បានកូនធ្វើអញ្ចឹងតាំងតពីកូនចេញទៅបោះអស់កាលយូរដល់ម្លេះកូនមិនបាននាំនៅអមតៈធម៌មកឲ្យម៉ែនឹងដូចជាបន្ទោសកូនទៀតណាយូរណាស់ហើយកូនអត់នាំអមតៈធម៌មកឲ្យម៉ែរួចទៅក្នុងពេលនោះឯងព្រះថេរៈក៏បានជ្រាបថាក្នុងការដែលព្រះដ៏មានគុណបានទំនុកបំរុងចិញ្ចឹមបីបាច់ថែរក្សាអាត្មាអញឥឡូវការតបស្នងសងគុណរបស់អាត្មាអញប៉ុណ្ណេះចំពោះព្រះដ៏មានគុណក៏ល្មមសមគួរដែរហើយហើយក៏មានព្រះថេរៈដីកាថាញោមចុញញោមអញ្ជើញទៅចុះក្នុងកាលដែលបញ្ជូនម្ដាយឲ្យត្រឡប់ទៅហើយនោះក៏មានព្រះថេរៈដីកាថាមនីចន្ទចូលអ្នកប្រជុំភិក្ខុសង្ឃក្នុងកាលនោះដែលពេលចិត្តនឹងភ្លឺការដែលបានជួបជុំភិក្ខុសង្ឃហើយលោកក៏មានព្រះថេរៈដីកាថាអ្នកដ៏មានអាយុទាំងឡាយអ្នកទាំងឡាយបានត្រាច់រង្គត់តាមយើងអស់ប្រមាណ44ឆ្នាំដូច្នេះទោះកំហុសឯណាដោយកាយឬដោយវាចាមិនជាទីពេញចិត្តរបស់អ្នកទាំងឡាយអ្នកទាំងឡាយចូលអត់នៅទោះនោះឲ្យដល់ខ្ញុំនៅកាលនោះភិក្ខុទាំងឡាយក៏មានប្រធារៈដីកាស្រស់គ្នាថាលោកម្ចាស់ដ៏មានអាយុពួកយើងខ្ញុំតាមជាប់លោកម្ចាស់ដូចជាស្រមោលអន្ទល់តាមប្រាណសំដីដល់ម្លេះក៏មិនបានឃើញទោះកំហុសដោយកាយដោយវាចាឬដោយថាពួកយើងខ្ញុំមិនពេញចិត្តចំពោះលោកម្ចាស់ដោយប្រការណាឡើយហើយម្យ៉ាងវិញទៀតសូមលោកម្ចាស់អត់លើទោសកំហុសទាំងឡាយដល់ពួកយើងខ្ញុំនឹងការដែលព្រះចន្ទៈគ្រាប្រធេរៈឲ្យសឹងផ្អៀងទៅខាងស្ដាំហើយព្រះថេរៈក៏បានទាញយកនៅមហាជ័យវរគ្របនៅព្រះសីសៈហើយក៏ចូលកាន់ឈាននឹងទៀងទៅតាមលំដាប់ឈានជាអនុឡោមនិងបដិឡោមតាំងតែពីរូបសមាបត្តិអរូបសមាបត្តិរហូតដល់ទៅសញ្ញាវេទយតនិរោធហើយក៏ចេញភ្លាមួយរំពេចបដិឡោមត្រឡប់ចុះមកដោយព្រះបរមសាស្តាគ្រាន់តែថាព្រះសម្មាសម្ពុទ្ធចេញអំពីបឋមឈានក៏ចូលទុតិយឈានរហូតដល់ចតុតិយឈានព្រះថេរៈ
ចេញអំពីបឋមវិជ្ជាក៏ចូលបឋមវិជ្ជាទៀតហើយចេញអំពីបឋមវិជ្ជាចូលទុតិយវិជ្ជាចេញអំពីទុតិយវិជ្ជាក៏ចូលតតិយវិជ្ជាចេញអំពីតតិយវិជ្ជាក៏ចូលចតុតិយវិជ្ជាចេញអំពីចតុតិយវិជ្ជាក៏បរិនិព្វានដោយអព្យាកតតុគឺជាចតិចិត្តគឺជាចិត្តចុងក្រោយក្នុងវដ្តសង្សារដោយសេចក្តីថាទីណាដែលមិនមានការកើតការចាស់ការឈឺការស្លាប់ទីណាដែលមិនមានភ័យទីណាដែលមិនមានសេចក្តីព្រួយលំបាកនេះគឺថាជាការទៅនៃព្រះអរហន្តខេណាស្រុកទាំងឡាយដោយអនុបាពិសេសនិព្វាននឹងកណាគុណម្ចាស់ញាតិញោមបងប្អូនស្រីប្រុសទៀតណាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មានប្រពុតរិកាត្រាស់ថាព្រះធម្មសេនាបតីសិរីបុត្រនេះគឺជាភិក្ខុបន្តពអំពីតថាគតស្នងតថាគតនឹងឥឡូវព្រះធម្មសេនាបតីដែលបរិនិព្វានទៅគឺគួរឲ្យមានសេចក្តីសង្វេគទៀតនៅក្នុងពេលនោះដែលស្រាងស្រាងឡើងហើយម្ដាយទើបតែបានអមតៈធัวថ្មីថ្មីនៅដោយសេចក្តីសុខហើយក៏នឹកឃើញដល់លោកកូនដែលមិននិយាយស្ដីអីសោះក៏បានចេញអំពីបន្ទុកស្ទុះទៅរកលោកកូនទៀតពេលនោះឯងចាប់ព្រះបាទរបស់ព្រះថេរៈទៀតក៏បានទទួលនៅសម្ផស្សត្រជាក់ហើយនឹងរឹងបានដឹងថាបរិនិព្វាននឹងត្រហោយមត្រហោយមដោយសេចក្តីថាអំពីមុនមកម្ដាយមិនបានដឹងគុណរបស់កូននឹងវិខទាំងឡាយហើយក៏មិនបាននិមន្តវិខទាំងឡាយឲ្យបានច្រើនរយអង្គឲ្យបានច្រើនពាន់អង្គច្រើនម៉ឺនសែនអង្គមិនបានដើម្បីទំនុកបម្រុងដោយចៃវរដោយសេនាសនៈសូម្បីតែលោកកូននិមន្តមកផ្ទះម្ដាយក៏មិនបានរៀបចំនៅចៃវរសម្រាប់ស្លៀកសម្រាប់ដណ្ដប់ឡើយហើយយំសោករហូតដល់ភ្លឺច្បាស់នឹងកាលនោះក៏មានការចាប់ចែងដើម្បីបូជានៅព្រះសិរីរៈនៃព្រះថេរៈទៀតមានដំណឹងជ្រាបដឹងដល់សកទេវរាជបានឲ្យវិសកម្មទេវបុត្រនិមិត្តជាផ្ទះកពូល1000ឯចំណែកនាងសារីព្រះមណីក៏បានឲ្យជាងចាត់ចែងរៀបចំធ្វើនៅផ្ទះកពូល1000ដែរនឹងហើយជើងថ្កដែលសម្រាប់បូជានៅព្រះសិរីរៈនៃព្រះថេរៈវិចិត្រដោយកែវ99មុខនឹងផ្ទះកំពូលទាំងឡាយដែលសម្រាប់ដាក់នៅព្រះភិក្ខុសង្ឃនិងសម្រាប់ទទួលភ្ញៀវនោះក្នុងកាលនោះមានឧបាសិកាម្នាក់ដែលនៅក្នុងត្រកូលឧបដ្ឋានៃព្រះថេរៈឈ្មោះនាងរេវតីឧបាសិកាទាំងបាននឹកឃើញដល់ការបូជាព្រះសិរីរៈបានធ្វើនៅដុំមាសដែលជាគ្រឿងប្រដាប់សម្រាប់បូជានៅព្រះសិរីរៈ3ដើមជាសសរមាសវែងវែងទៀតក្នុងការដែលបូជានៅព្រះសិរីរៈដោយដុំមាស3ដុំនេះឯងវែងវែងសម្រាប់បូជានៅព្រះសិរីរៈប៉ុន្តែសកតេវរាជ
ព្រះរាជថាយើងសំគួរនឹងបុជាសរីរៈនៃព្រះថេរៈបាននាំស្នំបំរើទេវតាទាំងឡាយពីកោតកលាស់ចុះពីឋានតាវតឹងណាំព្រមទៅដោយវិមានព្រោះពួកមនុស្សទាំងឡាយបានឃើញច្បាស់នៅដំណើរចុះមកនៃព្រះឥន្ទមួយឥឡូវទៅដល់ទេពធីតាទាំងឡាយក៏ជ្រួលច្បល់ងើយមើលថយក្រោយដើម្បីងើយមើលហើយក៏ទៅពីជន់នាងរេវតីដែលជាស្ត្រីកំពុងតលីដុំមាស៣ដុំវែងវែងដើម្បីបូជាព្រះសិរីរៈនឹងថយមិនតាន់គេរវល់តែធ្ងន់ដួលទៅគេជន់ស្លាប់ទៅនៅពេលដែលស្លាប់ទៅនោះក៏បដិសន្ធិក្នុងឋានតាវតឹងមួយរំពេចនោះដែលមានប្រាសាទមាសប្រដាប់ទៅដោយគ្រឿងអលង្ការសម្បើមណាស់ទេវតាធំខ្ពស់ទៀតនាងរេវតីមានកម្ពស់៣គីវុតបើគិតទៅ2ដុល្លារគីឡូមានគ្រឿងប្រដាប់អលង្ការដែលនាងពាក់បាននឹងមានចំនួនស្មើនឹង60ប្រទេសរបស់មនុស្សគ្រាន់តែគ្រឿងអលង្ការដែលនាងរេវតីពាក់ជាទេពធីតានៅឋានតាវតឹងបានដឹងថាដំណើរមកទេវលោកនេះដោយសារអាត្មាអញជ្រះថ្លានឹងព្រះធម្មសេនាបតីហើយត្រូវពពួកមនុស្សជន់ស្លាប់ដោយសារផ្អើលមើលប្រអិនដូច្នេះអញនឹងទៅសម្ដែងទួដើម្បីឲ្យមនុស្សទាំងឡាយបានដឹងអំពីអំណាចនៃបុណ្យកុសលដែលបានឲ្យផលមានសភាពយ៉ាងនេះក៏បានចុះមកទាំងប្រាសាទមាសមួយលើដោយបរិវារ1000ក្នុងកាលនោះពពួកមនុស្សនឹកស្មានថាការប្រនិព្វានរបស់ព្រះធម្មសេនាបតីអស្ចារ្យធ្វើឲ្យព្រះអាទិត្យរះពីរដួងស្រាប់តែមួយសន្ទុះចុះមកបានដឹងថាជាវិមានមាសមួយខ្នងទៀតរបស់ទេវតាបន្ទាប់ពីព្រះឥន្ទនៅកាលនោះទេពធីតាក៏បានទុកនៅវិមានមាសពីលើជើងថ្កនៃព្រះថេរៈហើយក៏បានចុះមកលើផែនដីសម្ដែងនៅផលបុណ្យដែលខ្លួនបានធ្វើយ៉ាងណាយ៉ាងណាដល់មនុស្សទាំងឡាយហើយក៏បានវិលត្រឡប់ទៅកាន់ទីកន្លែងរបស់ខ្លួនសោយនៅសេចក្ដីសុខក្នុងទេវលោកការតម្កល់នៅព្រះសពព្រះសរីរៈនៃព្រះធម្មសេនាបតីអរិយកាល7ថ្ងៃការសម្ដែងព្រះធម៌រាល់យប់រាល់រាត្រីនៃព្រះថេរណាស្រាប់ទាំងឡាយនៃព្រះធម្មកថាទាំងឡាយនៅពេលដែលបូជាព្រះសរីរៈទៅដោយការបូជាដល់ប្រសើរព្រះអនុរុទ្ធបានយកនៅទឹកលាយទៅដោយគ្រឿងក្រអូបគ្រប់មុខទៅស្រោចស្រពនៅលើព្រះសរីរៈដែលបានបូជាហើយនោះពន្លត់នៅភ្លើងនៅកាលនោះវិខោចន្ទៈក៏បានយកនៅសម្ពុតតម្រងទឹករបស់ព្រះថេរៈសរីបុត្រយកទៅរើសនៅប្រធាតដាក់នៅនឹងសម្ពុតតម្រងទឹកហើយខ្ចប់នៅប្រធាតរបស់ព្រះថេរៈដែលជាព្រះបងនោះក្នុងការនៅឯងភិក្ខុចន្ទៈដែលសាក់ព្រះមចារីតែងហៅថាសាមណេរចន្ទៈនោះក៏បាននាំយកនៅចៃវរបាទរបស់ព្រះធម្មសេនាបតីហើយនឹងព្រះធាតដែលខ្ជាប់នៅនឹងសម្ពុតតម្រងទឹកធ្វើដំណើរមកកាន់ក្រុងសាវត្ថីដើម្បីគាល់ព្រះដ៏មានព្រះភាក្នុងដំណើរតាមផ្លូវលោកពុំហ៊ានសម្រាកក្នុងទីកន្លែងមួយឲ្យបានពីយប់ទេប្រញាប់រូតរះធ្វើដំណើរ
ឆ្ងាយទាំងនឹងអំពីមានកកក្រៀមដែលនៅចិត្តនឹងក្រុងរាជក្រឹសធ្វើដំណើរមកកាន់ក្រុងសាវត្ថីចម្ងាយផ្លូវជាង300គីឡូម៉ែត្រទាំងនឹងដំណើរដែលមកនឹងក្នុងការពេលវេលាដែលបានដល់ក្រុងសាវត្ថីហើយចូលទៅកាន់អារាមវត្តចេតពនក្នុងកាលនោះក៏បានស្រង់ទឹកនៅនៃវត្តចេតពនហើយក៏នឹកឃើញថាអាត្មាអញមិនគួរទៅគាល់ព្រះបរមសាស្តាតែឯងដូច្នេះទេសាមណេរចន្ទៈដែលត្រូវជាប្អូនព្រះធម្មសេនាបតីទាំងគឺគោរពព្រះដ៏មានប្រភាកណាស់ហើយខ្លាចព្រះដ៏មានប្រភាកលោកគិតថាព្រះដ៏មានប្រភាកប្រៀបបីដូចជាឆាប់ថ្មធំឬប្រៀបបីដូចជាដំរីចុះព្រេងឬប្រៀបបីដូចជាខ្លាឬរាជសីហ៍ឬបីដូចជាពស់វែងបើពពាដែលលោកនឹកខ្លាចព្រះហ្នឹងណានឹកខ្លាចដូចលោកខ្លាចសត្វទាំងអស់ហ្នឹងអញ្ចឹងដូច្នេះអាត្មាអញគួរទៅជួបនឹងបុគ្គលណាមុនណោះនឹកចឹងទៅក៏ប្រົບដល់ព្រះអនន្តថេរៈគិតថាព្រះថេរៈលោកជាក្លាំងនៃព្រះធម៌ហើយលោកត្រូវជាសម្លាញ់យ៉ាងប្រសើររបស់ព្រះម្ចាស់បងយើងផងដូច្នេះយើងគឺទៅជួបលោកហើយនិមន្តលោកឲ្យទៅគាល់ព្រះសាស្តាជាមួយគ្នាក្នុងកាលនោះឯងព្រះអនន្តមួយអន្លើទៅដោយសាមណេរចន្ទៈក៏បានចូលទៅក្រាបថ្វាយបង្គំព្រះដ៏មានប្រភាកនៅនាព្រះគន្ធកដោយមានសម្ដែងនៅក្នុងព្រះសោតស្រាប់ហើយគឺចន្ទៈសោតនៅក្នុងសង្យុត្តនិកាយមហាវេរវៈនឹងចឹងទាំងព្រះអនន្តក៏មានព្រះធរដីកាថាបបទឹកប្រងដល់ចម្រើនលោកម្ចាស់សិរីបុត្របរិនិព្វានហើយនេះគឺជាបាទនេះគឺជាចៃវរនេះគឺជាធាតរបស់លោកនៅក្នុងសង្គត់ត្រង់ទឹករបស់លោកក្នុងពេលនោះឯងព្រះបរមសាស្តាព្រះអង្គទ្រង់ទទួលយកនៅព្រះធាតរបស់ព្រះធរៈដាក់លើបាទប្រហោះហើយព្រះអង្គមានព្រះពុទ្ធដីកាឲ្យព្រះអនន្តនិមន្តហើយពិខុទាំងអស់នៅនាវត្តចេតពនឲ្យមកជួបជុំគ្នាក្នុងកាលដែលពិខុសង្ឃជួបជុំគ្នាហើយព្រះបរមសាស្តាក៏មានព្រះពុទ្ធដីកាថាមនីយពិខុទាំងឡាយអ្នកទាំងឡាយចូលមើលនៅធាតរបស់ពិខុណាដែលបានសម្ដែងនៅរិទ្ធតាដេហាជាច្រើនរយមុខឥឡូវបរិនិព្វានហើយព្រះអង្គទ្រង់បន្តទៅទៀតថាភិក្ខុនេះបានបំពេញបារមីមួយអសង្ខ័យកំរៃសែនកັບបានសម្ដែងនៅធម្មចក្រដែលតថាគតបានសម្ដែងហើយឲ្យប្រព្រឹត្តទៅភិក្ខុនេះអត់អំពីតថាគតឬវាតែតថាគតមួយចាញ់ពុំមានបកលណាស្មើដោយបញ្ញាសូមបីមើលចក្រវាលទីខោនេះមានបញ្ញាក្រាស់មានបញ្ញារហ័សមានបញ្ញារវាសមានបញ្ញាមុតខ្លាបានញ៉ាំងសាវកសន្និបាតឲ្យគ្រប់ហើយមានសេចក្តីអត់ធន់ធ្ងន់ដូចជាផែនដីមានសេចក្តីប្រាថ្នាតិចមានសេចក្តីសន្តោសមានសេចក្តីស្ងាត់មិនច្របូកច្របល់ដោយពួកកណៈសម្ដីតែ
ព្រះសិរីបុត្រនិមន្តណាមកណាមានពិខុជាបរិវារ500អង្គក៏ដោយទៀតក៏ព្រះសាស្តាទ្រង់សរសើរថាមិនច្របូកច្របល់ដៃពួកគណៈដែរព្រោះថាមិនជាប់ទៅដោយរាគៈមិនជាប់ទៅដោយការហួងហែងនឹងព្រះបរមសាស្តាទ្រង់ត្រាស់សរសើរនៅព្រះធម្មសេនាបតីសិរីបុត្រថាអ្នកទាំងឡាយចូលមើលនៅធៀបនៃភិក្ខុនេះចុះដែលមានបញ្ញាក្រាស់មានបញ្ញារហ័សមានបញ្ញារវាសមានបញ្ញាមុតស្រួចមានសេចក្តីអត់ធន់ប្រៀបបីដូចជាផែនដីមានសេចក្តីប្រាថ្នាតិចមានសេចក្តីសន្តោសមានការស្ងាត់មានការមិនច្របូកច្របល់ទៅដោយពួកគណៈមានសេចក្តីជាយាមការដែលព្រះអង្គទ្រង់ត្រាស់សម្ដែងសរសើរគុណព្រះធម្មសេនាបតីរួចហើយនោះព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងនៅព្រះគាថាជាច្រើនគាថាក្នុងការសរសើរនៅព្រះធម្មសេនាបតីទាំងដោយសេចក្តីថាសារីបុត្រឯណាដែលលះបង់នៅកាមដែលជាគ្រឿងរីករាយនៃចិត្តបានចេញបួស500ជាតិអ្នកទាំងឡាយចូលសំពះនៅសារីបុត្រនោះដែលប្រសិទ្ធនៅរាគៈមានចិត្តធ្ងន់បីដូចជាផែនដីមានសេចក្តីសង្រួមដល់ល្អបរិនិព្វានហើយព្រះអង្គទ្រង់ការសម្ដែងបន្តទៅថាសារីបុត្រមានសេចក្តីអត់ធន់ធ្ងន់ដូចជាផែនដីមិនញាប់ញ័រមានសេចក្តីអនុគ្រោះមានចិត្តប្រកបដោយករុណាបរិនិព្វានហើយអ្នកទាំងឡាយចូលសំពះនៅសារីបុត្រនោះកោឧសភៈដែលបាក់ស្នែងដែលកំបុតស្លឹកត្រជាមានការវឹកហាត់ហើយដោយល្អចូលទៅកាន់ស្រុកមិនបៀតបៀនដោយការជលដោយការភ័ក្រប៉ែងដល់អ្នកដតីយ៉ាងណាសិរីបុត្រក៏យ៉ាងនោះអ្នកទាំងឡាយចូលសំពះនៅសិរីបុត្រកូនក្នុងត្រកូលចន្ទដៀលមានការស្ងៀមស្ងាត់ឆ្លោតបូតមិនម៉ត់មិនកកាន់អំបែងដើរសំទៀនគេយ៉ាងណាសិរីបុត្រក៏យ៉ាងនោះដែរមិនបានលើកឡើងនៅមានអ្នកចូលទៅកាន់ត្រកូលអ្នកទាំងឡាយចូលសំពះនៅសិរីបុត្រនេះព្រះបរមសាស្តាព្រះអង្គទ្រង់ត្រាស់សរសើរនៅព្រះធម្មសេនាបតីយ៉ាងច្រើនប្រកាសថាដោយសរសើរថាព្រះអង្គប្រៀបដូចជាគោឧសភៈដែលបាក់ស្នែងមិនអាចជល់ឬភាក់បែងអ្នកដតីណាបានឡើយព្រោះថាមានការវឹកហាត់ដោយល្អហើយនោះនឹងគឺជាឱកាសមួយដែលយើងជាពុទ្ធបរិស័ទគឺមានការប្រព្រឹត្តបរិបត្តិដើម្បីឲ្យបានជាវត្តបរិបត្តិដ៏ល្អក្នុងការចិញ្ចាក់ទឹកទៀនព្រោះថាសំបីព្រះធម្មសេនាបតីដែលមានបញ្ញខណ្ឌប្រព្រឹត្តទៅនោះយ៉ាងណាដែលរូបវេទនាសញ្ញាសង្ខារវិញ្ញាណក៏គង់មានការបែកធ្លាយទៅអត់មានយកអ្វីអំពីភពនេះទៅជាមួយដែរហើយក៏បានផុតចាកទុកទាំងពួងកណាតគុណម្ចាស់ទៀនកាលដែលលះនៅសកាយយៈទិដ្ឋិបានហើយក៏មិនបានពិចារណាឃើញថាមានសត្វបកលទូលខ្លួនកើតនៅក្នុងលោកឃើញតែបញ្ញខណ្ឌជាទុកតែប៉ុណ្ណោះដែលកើតឡើងហើយនឹងបែកធ្លាយទៅតែកណាតគុណម្ចាស់ដែលអាចបានលើកផ្លូវគឺបញ្ញាចិញ្ចាអំពីភព3នេះទៅកាន់ព្រះនិព្វានដែលជាទីបំផុតនៃទុក្ខដោយអំណាចបញ្ញានោះឯងដូច្នេះព្រះធម្មសេនាបតី
ដោយសេចក្តីសរសើររបស់ព្រះដែលមានប្រភាកថាព្រះបិដូជាកូនក្នុងត្រកូលចន្ទដៀលដោយសេចក្តីថាកូននោះឯងមិនមានចិត្តអំនួតអួតអាងមិនឃ្លៀវខ្លាទេព្រោះថាក្នុងការដែលគេប្រកាន់វណ្ណៈគេចាប់ទុកថាមនុស្សរបៀបនេះជាមនុស្សអំបំផុតនៅពេលដែលគេបានជួបគេចាប់ទុកថាជាការចង្រៃរបស់គេសំបីតែគេបានមើលឃើញគេសុកចិត្តស្វែងរកគ្រឿងក្រអូបមកលាបភ្នែករបស់គេដោយសារថាចង្រៃក្នុងការដែលបានឃើញមនុស្សចន្ទៀលយ៉ាងនេះព្រោះហេតុដូច្នេះក្មេងនៃតកូលចន្ទៀលការដែលដើរសំទៀនសំដំបាយសំបីគេស្ដីតកោះបោះបោគេខាក់គេស្ដោះគេក៏គប់គេក៏វែងយ៉ាងណាក៏មិនហ៊ានលើកមើលមុខគេឡើយសេចក្តីនេះយ៉ាងណាព្រះអង្គលើកយកមកប្រៀបនឹងព្រះថេរៈដែលថាមានការសង្រួមហើយដោយល្អដាក់ចុះនៅអាជ្ញាមិនមានអំណាចមិនកាចមិនមានសេចក្តីក្រោធហើយប្រព្រឹត្តទៅដោយការអនុគ្រោះមានចិត្តប្រកបទៅដោយករុណាក្នុងការសម្ដែងធម៌ដាស់តឿនដល់សកព្រះមច្ឆារីហើយមានការតេះដៀលនៅទោសកំហុសទាំងឡាយដោយប្រការយ៉ាងណាយ៉ាងណាតែឥឡូវព្រះថេរៈតរិនិព្វានហើយព្រះអង្គមានព្រះពុទ្ធដីកាថាឲ្យអ្នកទាំងឡាយសំពះនៅព្រះធម្មសនាបតីសិរីបុត្រដែលមានគុណដ៏ខ្លាំងក្លាគឺថាជាភិក្ខុរួមបន្តអំពីព្រះបរមសាស្តាហ្នឹងព្រះអានន្ទកាលដែលបានស្ដាប់នៅព្រះថេរៈបានស្ដាប់នៅប្រកាសថារបស់ព្រះបរមសាស្តាដែលពោលសរសើរគុណដែលសម្ដែងសរសើរគុណចំពោះព្រះថេរៈយ៉ាងច្រើនយ៉ាងនេះហើយក៏មានកាយយើចម្រោះកើតឡើងទៅក្រាបទូលព្រះដែលមានរភៈថាបបិទ្ធព្រះអង្គដែលចម្រើនខ្ញុំព្រះអង្គមានកាយញួរចម្រោះខ្លាំងណាស់ដោយសារនឹកឃើញដល់ការប្រតិទានទៅនៃលោកម្ចាស់កូនាទាននៅក្នុងថ្ងៃ100ខែស្រាទានយើងចូលវស្សាក្នុងពុទ្ធសករាជ2542នេះនៅក្នុងឆ្នាំខាលសង្ឃរតិស័កនឹងបានមួយខែកន្លងទៅហើយនឹងយើងបានដឹងបានជ្រាបហើយថាការកន្លងទៅនៅថ្ងៃនឹងយប់នឹងបាននាំយកនៅមាននឹងរូបទៅជាមួយផងពុំបានកន្លងទៅទៅទេទៅទេឡើយចូលដោយបរមត្តធម៌ហើយក៏គឺការអស់ទៅសូន្យទៅនៅរូបធម៌និងនាមធម៌នឹងឯងប៉ុន្តែមិនមានអ្វីដែលគួរឲ្យអាឡោះអាឡ័យស្ដាយចំពោះនាមនិងរូបដែលកន្លងទៅទេទីព្រោះថាដែលកន្លងទៅនឹងមិនមែនជារបស់យើងអីមាននឹងរូបនឹងមិនលែងជារបស់យើងអីដែលថាគួរឲ្យសប្បាយព្រោះថាបើមិនកន្លងទៅទេព្រោះថាបើមិនកន្លងទៅទេក៏មិនមែនជារបស់យើងនឹងចឹងទេដូច្នេះតកណ្ណាគុណម្ចាស់ទេដើម្បីកុំឲ្យវាមានសក្តីសប្បាយនៅមាននឹងរូបដែលកន្លងទៅនោះហើយក៏ដើម្បីកុំឲ្យវាមានសេចក្តី
ត្រូវការប្រាថ្នាចង់បាននៅនាមនឹងរូបដែលមិនទាន់មកដល់គឺមានតែការត្រួតត្រាសិក្សាសង្កេតពិនិត្យនៅនាមនឹងរូបដែលកំពុងប្រកបហើយរលាស់ចោលឬរត់ចេញអំពីនាមនឹងរូបជាបច្ចុប្បន្នអញ្ចឹងបានដល់នៅទីបំផុតទុកដែលទីបំផុតទុកនោះមិនចាំបាច់ត្រូវការអឡោះអឡៃស្ដាយខណ្ឌណាដែលកំណត់ទៅហើយក៏មិនចាំបាច់ត្រូវការខណ្ឌក្នុងអនាគតនឹងចឹងព្រោះថាសំដីខណ្ឌជាបច្ចុប្បន្ននេះក៏បានរលាស់ចោលនឹងបានលះបង់ចោលឬនិយាយម្យ៉ាងទៀតថាបានរត់ចេញបានធ្វើដំណើរចេញអំពីខណ្ឌជាបច្ចុប្បន្ននឹងឯងដោយយានដល់ប្រសើរគឺព្រហ្មយាននៅត្រង់ដែលថាបញ្ញាជាលោកុត្តរៈបានលះនៅសេចក្តីប្រកាន់នៅបញ្ចខណ្ឌថាជាខ្លួនថាជារបស់ខ្លួននឹងឯងចឹងទៀតដូច្នេះនៅក្នុងថ្ងៃនឹងថ្ងៃនេះក៏ដូចជាថ្ងៃមុនខ្ញុំប្រកាសរត់ឡើងខ្ញុំបាទសូមជ្រះថ្លាអនុមោទនាដល់កសលចិត្តកសលចេតនានៃបករណាគុណម្ចាស់យត្តញោមព្រមទាំងលោកគ្រូបងដែលមានគុណដ៏ធំធេងក្នុងការបង្ហាត់បង្រៀននៅព្រះសទ្ធមរបស់ព្រះពុទ្ធបរមគ្រូខ្ញុំព្រះអង្គម្ចាស់សូមនមស្ការថ្វាយបង្គំព្រះជន្មដីនៃព្រះរតនត្រ័យដែលជារតនៈដ៏ឧត្តមឧត្តមពងពោះនៅលើកនិងសូមគោរពថ្វាយបង្គំចំពោះព្រះសង្ឃសាវករបស់ព្រះដ៏មានព្រះភិក្ខុគ្រប់ព្រះអង្គទាំងអស់នៅក្នុងបច្ចុប្បន្នសម័យព្រមទាំងញាតិញោមបងប្អូនប្រុសស្រីទាំងអស់ជាពុទ្ធបរិស័ទគឺអ្នកដែលមានខ្សែគំនិតនៅជំវិញក្នុងធម៌វិន័យរបស់ព្រះជន្មស្រីហើយក៏ជាអ្នកឧស្សាហ៍ថ្មីគ្មៀតសិក្សារៀនសូត្រអវាទូលមានពាក្យប្រៀនតដៃរបស់ព្រះអង្គហើយប្រឹងប្រែងប្រព្រឹត្តបរិបត្តិតាមក្នុងកំណើតដែលកើតមកហើយអាចដើម្បីប្រព្រឹត្តនៅសេចក្តីល្អបានគួរឲ្យជ្រះថ្លាណាស់មិនថាក្រហមឬបបចិត្តកាលដែលបានដឹងថាជាអំពើល្អហើយក៏ព្យាយាមចម្រើននៅអំពើល្អហ្នឹងឧទ្ទិសខ្លួនឯងដើម្បីបំពេញសេចក្តីល្អគ្រប់យ៉ាងដែលអាចបំពេញបានមិនឲ្យឱកាសដែលអាចបំពេញសេចក្តីល្អហ្នឹងអស់ទៅទៅដល់ងាយឡើយពីព្រោះកម្របានជួបប្រទេសណាស់ដែលអាចបំពេញសេចក្តីល្អបាននេះគឺហៅថាក្រសែនពេញហៅក្រទៀតនឹងកម្រដើម្បីមានឱកាសបំពេញសេចក្តីល្អមានឱកាសហើយមិនងាយមានសទ្ធាមុតមមដើម្បីបំពេញនៅកិច្ចការងារនោះឲ្យបានល្អនឹងចឹងដូច្នេះសេចក្តីនេះបករណាគុណម្ចាស់ញាតិញោមបងប្អូនស្រីប្រុសទាំងអស់នឹងសំគូឱកាសដើម្បីនឹងជាយានបំពេញសេចក្តីល្អក៏ដូចជាជាយាន
លះបង់នៅបាបអកុសលធម៌អំពីសន្តាននៃចិត្តដែរនឹងហើយអាចដើម្បីនឹងទំនុកបម្រុងតាមផ្លូវចិត្តនឹងឯងទៅដោយធัวទៅដោយកុសលធម៌ដែលជាសម្លៀកបំពាក់ដែលជាអាហារដែលជាទីសេនាសនៈដែលជាកិលានបច្ច័យភេសជ្ជៈបរិក្ខាកុសលធម៌ហ្នឹងគឺចាត់ជាបច្ច័យ4សម្រាប់ឧបត្ថម្ភទំនុកបម្រុងតាមផ្លូវចិត្តជីវិតពិតជារុងរឿងជីវិតពិតជាប្រសើរទៀតប្រកបណាគុណម្ចាស់នៅក្នុងថ្ងៃនេះចូលដល់ខ្សែអាត់លេខ23ខ្ញុំម្ចាស់ខ្ញុំបាទសូមរៀបរាប់ដោយត្រុសត្រុសខ្លីខ្លីខែបន្តិចទៀតអំពីការដែលព្រះសាមណេរចន្ទៈបាននាំយកនៅបាទចៃវរមួយអំណើទៅដោយអធិធិបរបស់ព្រះធម្មសេនាបតីដែលខ្ជាប់ដាក់នៅនឹងសម្ពុតតម្រងទឹកព្រោះនេះក៏ជាបរិក្ខារបស់ភិក្ខុសាមណេរជាចាំបាច់ទាំងដែលយើងនិយមហៅថាធម្មក្រកនៅសម្ពុតតម្រងទឹកព្រោះតាមវិន័យភិក្ខុអីហ្នឹងបើដឹងថាទីពេងអាងអីមានសត្វដូចជាចៃទឹកអីហ្នឹងចឹងដូចទីកន្លែងណាដែលអាចថាមានសត្វក្នុងហ្នឹងហើយប្រើប្រាស់ទឹកដោយមិនប្រើនៅសម្រងត្រង់នឹងគឺរមែងត្រូវទុកត្រូវអាបាតទាំងចឹងដូច្នេះសង្កត់តម្រងជាបរិខាមួយដ៏ល្អសម្រាប់សមណៈប៉ុន្តែឥឡូវនេះមិនបានត្រង់នៅទឹកអ្វីតទៅទៀតឡើយទីបំផុតគឺត្រូវខ្ជាប់នៅអធិធិបរបស់លោកដែលកើតដើមនោះអាស្រ័យនៅអធិធិបដែលមានការដិតបោកលាបទៅដោយសាច់និងឈាមហុំដណ្ដប់ផ្ទះទៅដោយស្បែកប្រើប្រាស់នៅសង្កត់តម្រងទឹកនឹងចឹងឥឡូវសង្កត់នឹងក៏ខ្ជាប់នៅអធិធិបនឹងមានប្រមាណ1កែវឬ1ពែងឬក៏1ចានឬក៏1មាលបន្តិចបន្តួចតែប៉ុណ្ណោះព្រោះថាដែលសល់អំពីឆេះសោះអស់ទៅនៅក្រំតែជាទីរលឹកដល់សាក់ព្រះមចារីជាទីរលឹកដល់ពុទ្ធបរិស័ទនឹងរហូតដល់សប្តាហ៍ថ្ងៃក៏នៅមានតម្កល់អភិធិបរបស់ព្រះអគ្គសាវកទាំងនឹងនៅមេប្រជាដីនៃមហាវិទ្យាល័យនៃឡន់ទីដែលជាចែកដីនៅនឹងស្រុកភូមិកំណើតរបស់លោកហ្នឹងក៏មានមួយចំណែកចឹងដែរនៅក្នុងការដែលព្រះសាមណេរចន្ទៈហ្នឹងបានធ្វើដំណើរអំពីនាឡិកាក្រៀមហ្នឹងដែលនៅអំពីខាងតបោកនៃក្រុងសាវត្ថីណាចឹងហើយធ្វើដំណើរឡើងមកខាងជើងដើម្បីគាល់ព្រះដែលមានប្រភពដែលព្រះអង្គទ្រង់គង់នៅនាវត្តចេតពនហ្នឹងក៏នឹកឃើញដល់ព្រះអានន្ទថេរៈដែលត្រូវជាឧបជារបស់លោកផងជាឃ្លាំង
នៃព្រះបរិយត្តិធម៌ផងហើយក៏ជាសម្លាញ់យ៉ាងប្រសើររបស់ម្ចាស់បងយើងផងនឹងព្រះអនន្តនិងព្រះសិរីបុត្រសម្លាញ់យ៉ាងជិតស្និទ្ធជាសក្ដិព្រះមច្ឆរិយដ៏ប្រសើរគឺជាអ្នកប្រព្រឹត្តព្រះមច្ឆរិយធម៌ស្មើគ្នាទាំងនឹងអញ្ចឹងព្រះអនន្តជាឧបជានៃព្រះចន្ទៈនេះកាលដែលបានជ្រាបដំណឹងដឹងនឹងពីការត្រិនិទានទៅនៃព្រះធម្មសនាបតីក៏មានប្រធិរដីកាថានេះគឺជាមូលហេតុដែលយើងអាចតម្រូវទៅគាល់ព្រះដមានប្រភិមកយើងនឹងទៅការដែលសាមណេរចន្ទៈបានទទួលពាក្យរបស់ព្រះឧបជ្ឈាហើយក៏និមន្តទៅកាន់សំណាក់ព្រះដមានប្រភិនៅនាព្រះគន្ធកបនឹងក្នុងកាលដែលព្រះដមានប្រភិទទួលយកនៅព្រះអធិធិបនៃព្រះសិរីបុត្រដាក់លើប្រខោះដល់ប្រដាប់ទៅដល់ចាក់ហើយប្រាស់ឲ្យព្រះអនន្តប្រជុំភិក្ខុសង្ឃហើយក៏ទ្រង់សម្ដែងនៅព្រះធម៌សរសើរគុណព្រះធម្មសេនាបតីយ៉ាងច្រើននឹងដោយដែលខ្ញុំកណ្ដាលខ្ញុំបានសម្ដែងខ្លះហើយទៅតាមអត្ថកថានឹងក្នុងខ្សែអត្តមុនអញ្ចឹងត្រង់កន្លែងហ្នឹងដែលធ្វើឲ្យព្រះអានន្តលោកមិនអាចដើម្បីតម្កល់ខ្លួនឲ្យនឹកធឹងបានឡើយណាម្យ៉ាងបានដឹងដំណឹងថាសម្លាញ់ដល់ប្រសាបានប្រតិនិព្វានទៅហើយដែលមានឱកាសទេវលាណាដើម្បីថានឹងឲ្យបានជួបលោកបានស្ដាប់ធម៌របស់លោកនឹងថានឹងត្រូវបានឃើញលោកយ៉ាងណាយ៉ាងណានោះទៀតឡើយហើយមិនមែនចំពោះតែក្នុងជាតិនឹងហើយជាតិក្រោយត្រូវជួបគ្នាណាគឺជាការដែលមិនអាចជួបបានរហូតពាក្យថារហូតក្នុងទីនេះគឺអត់មានឱកាសណាពេលណាសែនកោតកាប់ដើម្បីនឹងថាបានជួបគ្នាវិញឡើយនេះហើយគឺជាដំណើរទៅតាមផ្លូវដ៏ប្រសើរគឺអរិយមេអង្គ8ដែលអាចនាំជនប្រុសស្រីចេញផុតអំពីវដ្តសង្សារដោយព្រះធម្មសេនាបតីមុននឹងប្រតិទានបានមានប្រធិរតិកាហើយថាបានមានប្រធិរតិកាចំពោះព្រះដ៏មានប្រភិថាការដែលបានជួបជុំគ្នាក្នុងទីជាមួយគ្នាដោយអំណាចបដិសន្ធិនៃខ្ញុំព្រះអង្គពុំមានទៀតឡើយការសមាគមគ្នាក៏មិនមានសេចក្តីស្និទ្ធស្នាលក៏មិនមានឡើយនឹងហើយការដែលបានសូមខមាទោសចំពោះព្រះដ៏មានប្រភិសូមឲ្យព្រះអង្គអត់នៅទោសយ៉ាងណាដែលខ្ញុំប្រកាសណាប្រព្រឹត្តដោយកាយឬដោយវាចាមិនពេញបតីព្រះអង្គយ៉ាងណាសូមមេត្តាអនុគ្រោះអត់នៅទោសនោះឲ្យដល់ខ្ញុំព្រះអង្គព្រះដ៏មានប្រភិទ្រង់អត់នៅទោសហើយមានប្រពុទ្ធដីកាថាការប្រព្រឹត្តតាមផ្លូវកាយតាមផ្លូវវាចារបស់អ្នកដែលថាមិនជាទីពេញចិត្តនៃយើងមិនមានឡើយដូច្នេះហើយដែលព្រះដ៏មានប្រភិព្រះអង្គអនុញ្ញាតដើម្បីការបរិនិព្វាននៃព្រះធម្មសេនាបតីជាធម្មតាចំពោះព្រះ
អរហន្តព្រះអរហន្តីមិនជាធ្វើឡើយតែចំពោះថាបុគ្គលដែលនៅមានរាគៈដែលនាំឲ្យមានសេចក្តីសោកសេចក្តីខ្សឹកខ្សួលនឹងតែងតែមានការសោកខ្សឹកខ្សួលព្រោះការប្រាត់ប្រាស់នីរៈចាបុគ្គលដែលជាទីស្រឡាញ់ពេញចិត្តនឹងយ៉ាងណាចំពោះព្រះមហាអនន្តក៏អញ្ចឹងថែមទាំងលោកបានក្រាបទូលដល់ព្រះដែលមានប្រភពទៀតផងនឹងក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនកាយរបស់ខ្ញុំព្រះអង្គញួរចំត្រប់ទុកមិននឹងឡើយហើយទឹះទាំងឡាយហាក់ដូចជាមិនប្រកបដល់ខ្ញុំព្រះអង្គធัวទាំងឡាយដែលខ្ញុំព្រះអង្គចេះចាំហើយនោះដូចជាមិនភ្លឺស្វាងសោះនឹងព្រោះខ្ញុំម្ចាស់បានដឹងអំពីការប្រតិទានរបស់លោកម្ចាស់សិរីបុត្រនឹងទាំងព្រះអនន្តលោកក្រាបទូលត្រង់ត្រង់អំពីការសោកស្ដាយការអាឡោះអាឡ័យនៃព្រះធម្មសេនាបតីដោយសេចក្តីថាសំដីតែធัวនឹងក៏មិនភ្លឺស្វាងដល់គាត់ដែរអាដល់លោកដែរដែលបានរៀនចេះចាំតាប៉ុណ្ណឹងមកពីព្រោះអីពីព្រោះសេចក្តីសោកស្ដាយខ្សឹកខ្សួលនឹងគ្រប់សង្កត់លោកទាំងហ្នឹងហើយសំដីទៅទឹះទៅក៏ហាក់ដូចជាមិនប្រកបដោយយើងនិយមនិយាយថាវងវែងទឹះអស់ហើយអញ្ចឹងព្រះអនុនៅក្រាបទូលព្រះអង្គអញ្ចឹងដែរសំដីទៅទឹះទៅទឹះធំហ្នឹងដូចជាមិនប្រកបដល់ខ្ញុំព្រះអង្គហ្នឹងដល់តែប៉ុណ្ណឹងសេចក្តីសោកស្ដាយដែលគ្រប់សង្កត់ហ្នឹងមានសេចក្តីលំបាកតាមផ្លូវចិត្តទាំងព្រោះសេចក្តីសោករីងស្ងួតព្រោះហេតុតែថាមិនបានជួបប្រស្រ័យចរចាមិនបានឮដំណឹងថាព្រះសិរីបុត្រនឹងលោកគង់នៅទីណាលោកនិមន្តមកថ្មណានឹងបានប្រស្រ័យចរចាយ៉ាងណាយ៉ាងណាក្នុងសេចក្តីនេះព្រះដែលមានឫទ្ធិព្រះអង្គមានព្រះពុទ្ធដីកាអនុគ្រោះព្រះមហាអនន្តដោយសេចក្តីថាអានំសរីបတ်ដែលប្រែនិពានទៅមានយកសីលខណ្ឌទៅជាមួយទេមានយកសមាធិខណ្ឌទៅជាមួយទេមានយកបញ្ញាខណ្ឌទៅជាមួយទេមានយកវិមុតតិខណ្ឌទៅជាមួយទេមានយកវិមុតតិញ្ញាណទស្សនៈខណ្ឌទៅជាមួយទេបបិទ្ធព្រះអង្គបានចម្រើនពិតមែនហើយព្រះសិរីបុត្រព្រះនិព្វានទៅពំបានយើងសីលខណ្ឌសមាធិខណ្ឌបញ្ញាខណ្ឌវិមុតតិខណ្ឌវិមុតតិញ្ញាណទស្សនៈខណ្ឌទៅជាមួយទេប៉ុន្តែព្រះសិរីបុត្រជាអនុគ្រោះជាបុគ្គលអនុគ្រោះដល់សព្រះមេចារីបានញ៉ាំងសព្រះមេចារីឲ្យបានដឹងឲ្យបានឃើញបានបញ្ជាក់បានប្រាប់សព្រះមេចារីឲ្យសមាទាននៅសមាទិដ្ឋិឲ្យអាចឈានឲ្យរីករាយអនុគ្រោះដល់សព្រះមេចារីដោយចិត្តប្រកបទៅដោយមេត្តាដោយចិត្តប្រកបទៅដោយករុណាព្រះសិរីបុត្របានបរិនិព្វានទៅខ្ញុំម្ចាស់មានកាយញួរចំប្រប់ព្រោះតែនឹករលឹកឃើញទៅដល់ឲ្យជាតិនៃធัวដែលលោកបានសម្ដែងនឹករលឹកឃើញទៅដល់ធម្មសម្បត្តិរបស់លោកនឹករលឹកឃើញទៅដល់ការអនុគ្រោះដោយធัวរបស់លោក
្នឹងព្រះអនន្តលោកថាដូចជាតវ៉ានឹងព្រះដែរណាដែលព្រះថាការប្រតិទិនរបស់ព្រះអនន្តហ្នឹងមានយសិលសមាធិបញ្ញាវិមុតវិមុតតញ្ញាទេសនាទៅណាសិលសមាធិបញ្ញាអត្ថកថាប្រាប់ថាមានទាំងលោកិយៈមានទាំងលោកតរៈដែលមានការអប់រំបរិបត្តិចម្រើនទាំងនឹងចឹងហើយដែលជាលោកតរៈគឺនៅក្នុងអរិយមេអង្គ8ដែលមាននិព្វានជាអារម្មណ៍ក្នុងការកម្ចាត់នៅកិលេសហើយដែលថាវិមុតគឺជាលោកតរៈចូលដល់ការរួចផុតអំពីសេចក្តីប្រកាន់នៅបញ្ចខន្ធនឹងថាជាលោកតរៈកុសលក្នុងការរំលត់នៅកិលេសឬនឹងថាជាអលោកតរៈវិបាកដែលមានការផុតព្រោះបានរំលត់ហើយយ៉ាងនេះក៏បានហើយចំពោះវិមុតតញ្ញាណទេសនាបានដល់បច្ចវេគណញ្ញាណគឺជាលោកិយៈគឺការពិចារណាចំពោះអ្នកផលព្រះនិព្វានដែលបានសម្រេចហើយនោះហើយថាវិមុតតញ្ញាណទេសនាគឺញ្ញាណទេសនានឹងដែលបានដឹងអំពីវិមុតគឺការរួចផុតដែលបានពិចារណាអំពីការរួចផុតនឹងហៅថាវិមុតតញ្ញាណទេសនាយ៉ាងប៉ុន្តែព្រះអនន្តលោកមិនមែនថាព្រះសិរីបុត្រព្រះនិព្វានទៅយកខ្សែសមាធិបញ្ញាវិមុតវិមុតតញ្ញាណទេសនាខាងនឹងទៅជាមួយទេប៉ុន្តែលោកស្ដាយស្ដាយត្រង់ដែលថាព្រះសិរីបុត្រកាលដែលលោកគង់នៅនឹងលោកមិនមានសេចក្តីខ្ជិលក្នុងការសម្ដែងធម៌ទេទាំងនៅក្នុងអត្ថកថាលោកប្រាប់ថាព្រះសិរីបុត្រមិនដែលត្អូញត្អែថាឈឺពោះឈឺខ្នងឬថាក្តៅថាលំបាកថាចុកថារយអីក្នុងការសម្ដែងធម៌ឡើយអង្គអាចឃ្លាវខ្លាប្រព្រឹត្តទៅក្នុងការសម្ដែងធម៌ដូចជាសីហៈនឹងចឹងនឹងព្រះអនន្តលោកនឹកឃើញដល់ការអនុគ្រោះដល់ព្រះមេចារីបុគ្គលដោយអំណាចធម៌ដើម្បីញ៉ាំងសព្វព្រះមេចារីឲ្យតាំងនៅក្នុងគុណដ៏ប្រសើរព្រះអនន្តលោកនឹកឃើញនៅសោកស្ដាយណាស់នឹងហើយព្រះអនន្តលោកនឹកឃើញដែលការសម្ដែងព្រះធម៌របស់ព្រះសិរីបុត្រដែលធ្វើឲ្យអ្នកស្ដាប់នឹងឯងអាចចំដីសមាទានបាននៅការយល់ត្រូវលះបង់នៅការយល់ខុសអាចហ៊ានប្រព្រឹត្តបរិបត្តិនៅធម៌ដ៏សមគួរតាមធម៌រីករាយក្នុងការប្រព្រឹត្តបរិបត្តិសម្ដីតែមានអកុសលធម៌ក្នុងជីវិតកើតឡើងក៏សមគួរដល់ការរលឹកនឹងសំគួរដល់ការរលឹកដើម្បីសតិនិងសម្បជញ្ញៈដូចជានៅក្នុងអានង្គពណៈសោតអីដែលព្រះសិរីបុត្រសម្ដែងសម្ដែងសភាពមិនស្អាតភាពសៅម៉ងនឹងយ៉ាងណាក៏អាស្រ័យការដែលមានសតិសម្បជញ្ញៈនឹងអាចដើម្បីធ្វើឲ្យស្អាតបានធ្វើឲ្យបាត់នៅការសៅម៉ងដូច្នេះគឺការប្រព្រឹត្តបរិបត្តិធម៌ហ្នឹងរមែងប្រព្រឹត្តទៅដោយការរីករាយព្រមមិនបានជ្រុបនុកមិនបានប្រកាន់សម្ដីអកុសលធម៌ដែលកើតឡើងនឹងឯងថាជារបស់ខ្លួននឹងរមែងជាអ្នកលះបង់ជាអ្នករលាស់ចោលនៅសភាវៈធម៌ទាំងឡាយដែលកើតឡើងចឹងសម្ដីតែអកុសលក៏បានជាអារម្មណ៍នៃសតិរលឹកកំចាត់បងនៅសេចក្តីប្រកាន់ថាជាខ្លួនថាជារបស់ខ្លួនដែរ
នឹងជាបកលដែលអាចដើម្បីរីករាយហើយធ្វើឲ្យអ្នកស្ដាប់នឹងឯងបានស្គាល់នៅឲ្យជាគឺរសជាតិនៃព្រះសទ្ធម្មហើយព្រះអនន្តលោកនឹករលឹកឃើញដល់គុណសម្បត្តិធម្មសម្បត្តិរបស់ព្រះសិរីបុត្រនឹងចឹងដែលមានប្រតិរៈដីកាឆ្លើយតបទៅនឹងព្រះដែលមានប្រភាដែលលោកញាប់ញួរកាយចម្រក់ឬហាក់ដូចជារឹងដៃរឹងជើងអស់សំបីតែទឹះក៏មិនប្រកបអីលេចអីកើតឲ្យជើងនឹងដបងអានឹងសំបីតែធួរដែលលោករៀនចេះចាំចឹងប៉ុន្មានទៅហើយហាក់ដូចជាមិនភ្លឺស្វាងដល់លោកសោះនឹងដល់តែប៉ុណ្្នឹងណាទេក្នុងការនោះដោយសេចក្តីអនុគ្រោះរបស់ព្រះដែលមានរុក្ខាព្រះអង្គទ្រង់ជ្រាបអំពីសេចក្តីលំបាករបស់ព្រះអនន្តទ្រង់ក៏សម្ដែងជាធួរំលឹកដាស់តឿនស្មារតីដោយសេចក្តីថាអនន្តដោយតែថាគាត់ធ្លាប់បានសម្ដែងប្រាប់អ្នកក្នុងការអំពីមុនមិនមែនទេឬថាការប្រត់ប្រាស់ការបែកបាក់គ្នាការផ្សេងដតីអំពីគ្នាតែមានការប្រព្រឹត្តទៅជាធម្មតាក្នុងសត្វនិងសង្ខារដែលជាទីស្រឡាញ់ជាទីពេញចិត្តដែលថាកុំឲ្យមានការប្រត់ប្រាស់ឬបាននៅរបស់ដែលជាទីស្រឡាញ់ពេញចិត្តដោយការមិនប្រត់ប្រាស់នោះមកអំពីណារបស់ណាដែលកើតឡើងហើយដែលមានហើយដែលបច្ច័យតាក់តែងហើយតែមានការក្រំគ្រាទៅត្រុតត្រោមទៅអស់ទៅសូន្យទៅជាធម្មតាមិនអាចបកលណាដើម្បីបាននៅការមិនប្រត់ប្រាស់បាននៅរបស់នោះដែលបច្ច័យតាក់តែងហើយកុំឲ្យវិនិច្ឆ័យទៅនោះឡើយនឹងព្រះតមានភិក្ខុព្រះអង្គទ្រង់ត្រាស់សម្ដែងអញ្ចឹងណាទេរួចទៅព្រះអង្គទ្រង់ត្រាស់សម្ដែងបន្តដោយសេចក្តីឧទាហរណ៍ថាព្រះបិតោជាដើមឈើធំមួយដើមនឹងដែលមានក្លិនយ៉ាងមាំហើយដើមឈើនោះក៏មានការបាក់ទៅដួលរលំទៅនៅមេឃអំពីខាងស្ដាំយ៉ាងណាកាលដែលភិក្ខុសង្ឃទាំងឡាយដែលមានប្រជពនៅព្រះបិតោជាដើមឈើធំមានក្លិនប៉ុន្តែសេរីបុត្របានបរិនិព្វានទៅហើយតែនឹងអាចបានការមិនប្រត់ប្រាស់បានការមិនផ្សេងដតីអំពីគ្នាមកអំពីណាបានព្រះអង្គទ្រង់ប្រាស់សម្ដែងអំពីអវ័យណាដែលមានការកើតជាធម្មតាដែលមានហើយដែលបច្ច័យតាក់តែងហើយថាកុំឲ្យវាមានការត្រុតត្រោមទៅកុំឲ្យវាមានការប្រែប្រួលទៅនោះពុំបានឡើយពុំមែនជាឋានៈឡើយគឺពុំអាចប្រព្រឹត្តទៅបាននឹងដូច្នេះគឺសំដីតាភិក្ខុសង្ឃគង់ពិជននៅមានជាព្រះអរហន្តសន្ធឹកសន្ធប់សពគ្រប់ដែលព្រះសិរីបុត្រតែងគង់នៅជាខាងស្ដាំនៃភិក្ខុសង្ឃទាំងឡាយលោកមានតំណែងជាអគ្គសាវកស្ដាំរបស់ព្រះដែលមានភិក្ខុយ៉ាងនេះសំដីភិក្ខុសង្ឃគង់នៅច្រើនម៉ឺនច្រើនសែនអង្គយ៉ាងនេះតែព្រះសិរីបុត្ររំលឹកខណ្ឌបរិនិព្វានទៅចោលភិក្ខុភិក្ខុណីឧបាសកបាសិកាតើអ្នកណាអាចមានឫទ្ធិមានអំណាចអាចថាកុំឲ្យព្រះធម្មសនាបដីបរិនិព្វានគឺមិនអាចបានមិនអាចបានដែលថាមិនត្រត់ត្រាស់មិនផ្សេងតែទីអំពីគ្នានោះឡើយនឹងដែលព្រះតមានភិក្ខុព្រះអង្គទ្រង់ត្រាស់សម្ដែងលួងលោមសណ្ដានតីនៃព្រះអានន្ទ
នឹងប៉ុណ្ណឹងហើយបានព្រះអង្គទ្រង់ប្រាស់សម្ដែងបន្តទៅថាមនេរអនន្តព្រះហេតុដូច្នេះភិក្ខុនៅក្នុងសាសនានេះការដែលពិចារណាទៅឃើញថាមិនអាចទាំងដៃបាននៅការមិនត្រត់ប្រាស់ចាក់សັບនឹងសង្ខារដែលជាទីស្រឡាញ់ដូច្នេះហើយក៏បីមានខ្លួនឯងជាកោះក៏បីមានខ្លួនឯងជាទីពឹងមិនក៏បីមានរបស់ដតេជាទីពឹងឡើយក៏បីមានធัวជាកោះក៏បីមានធัวជាទីពឹងមិនក៏បីមានរបស់ដតេជាទីពឹងឡើយតើបកលដែលមានខ្លួនឯងជាកោះមានខ្លួនឯងជាទីពឹងមានធัวជាកោះមានធัวជាទីពឹងមិនមានរបស់ដតេជាទីពឹងនោះតើដូចម្ដេចភិក្ខុនៅក្នុងសាសនានេះពិចារណាឃើញរឿយរឿយនៅកាយក្នុងកាយជាប្រកដីមានសេចក្តីជាជាមជាគ្រឿងដឹកនៅកិលេសមានសម្បជញ្ញៈមានសតិកំចាត់បងនៅអភិជានិងតោមនោនៅក្នុងលោកមានសេចក្តីជាជាមពិចារណាឃើញរឿយរឿយនៅវេទនាក្នុងវេទនាមានសេចក្តីជាយាមពិចារណាឃើញរឿយរឿយនៅចិត្តក្នុងចិត្តនៅធัวក្នុងធัวមានការព្យាយាមដឹកនៅកិលេសនៅសម្បជញ្ញៈគឺសេចក្តីដឹងខ្លួនមានសតិស្មារតីកំចាត់បង់នៅការស្រឡាញ់ការស្អប់នៅក្នុងលោកនៃអនន្តនេះឈ្មោះថាបុគ្គលមានខ្លួនឯងជាកោះមានខ្លួនឯងជាទីពឹងមិនមានរបស់ដតេជាទីពឹងគឺមានធัวជាកោះមានធัวជាទីពឹងមិនមានរបស់ដតេជាទីពឹងយ៉ាងនេះឯងបុគ្គលណាដែលមានខ្លួនឯងជាកោះមានខ្លួនឯងជាទីពឹងមានធัวជាកោះមានធัวជាទីពឹងមិនមានរបស់ដតេជាទីពឹងបុគ្គលនោះឈ្មោះថាបាននៅរបស់ដ៏ប្រសើរលើសរបស់ដ៏ក្រៃលែងនឹងទាំងករណីបុគ្គលម្ចាស់ញាតិញោមបងប្អូនទាំងនឹងនៅក្នុងសេចក្តីនៃព្រះធម៌ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងចន្ទៈសោតនឹងបញ្ចប់ដោយព្រះពុទ្ធរេការថាឲ្យមានខ្លួនឯងជាទីពឹងជាកោះនឹងគឺជាទីតោងនៅក្នុងស្រះធំដែលជាវដ្តសង្សារដែលហែលមកមិនដឹងជាទីបំផុតខាងដើមនៃដំណើរហែលនឹងមកពីត្រឹមណាប៉ុន្តែថាការដែលត្រូវមានកោះជាគ្រឿងតោងជាទីពឹងនឹងគឺខ្លួនឯងបានដល់ខ្លួនឯងជាអ្នកមានធម៌មានប្រាជ្ញាមានស្មារតីជាបណ្ឌិតជាអ្នកប្រាជ្ញមិនជាបុគ្គលល្ងង់ខ្លៅព្រោះថាបុគ្គលល្ងង់ខ្លៅមានខ្លួនឯងជាសត្រូវយ៉ាងពិតប្រាកដព្រោះសេចក្តីល្ងង់ខ្លៅនៃខ្លួនឯងនេះឯងហើយដែលនាំមកនៅសេចក្តីទុកក្នុងវដ្តសង្សារឲ្យខ្លួនឯងមិនមែនមកអំពីបុគ្គលដតេណាឡើយហើយម្យ៉ាងវិញទៀតបើខ្លួនឯងជាអ្នកមានប្រាជ្ញាជាបណ្ឌិតអាចយកការពិតចំពោះសុភវធម៌ក្នុងជីវិតប្រចាំថ្ងៃអាចតែម្ដីថាមានខ្លួនឯងជាទីពឹងបានព្រោះអាចតែម្ដីអាស្រ័យខ្លួនឯងលះ